បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទស្ដីអំពីនាយជើមនោះមកជំរាបជូនដែលមានចំណងជើងថាក្រោយពីនាយជើមត្រូវបានគេវាយបែកក្បាលនិងរបួសដៃជើងរួចមកស្រាប់តែស្រីអ៊ីតបាននិយាយថាបាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានបន្ថ្មីជារៀងរាល់ថ្ងៃបាទដូចតែប្រិមិត្តបានទទួលជ្រាបរួចមកហើយតែកាលពីវេលាម៉ោង 4:20 នាទីរសៀលត្រូវនឹងថ្ងៃទីពុទ្ធទី18ខែធ្នូឆ្នាំ2019ម្សិលមិញនេះនាយជើមតារាចម្រៀងដ៏ល្បីក្នុងផលិតកម្ម Sunday ត្រូវបានជន់ដៃដល់ម្នាក់បានប្រើប្រាស់អំពើហិង្សាតបលើខ្លួនដែលបានបង្កឲ្យរបួសក្បាលយ៉ាងធ្ងន់ធ្ងរដីអស់5ថ្នេរបាទតាមប្រព័ន្ធព័ត៌មានបានដឹងទៀតថាក្នុងហេតុការណ៍ទំនាស់វាយតប់ខាងលើនេះដែលជនសង្ស័យបានប្រើកំណាត់ឈើប្រវែង 0.1 ម៉ែត្រមកវាទៅលើជនរងគ្រោះបណ្ដាលឲ្យមានរងរបួសត្រង់កំពួនដៃទាំងសងខាងនិងបែកក្បាលចំនួន5ថ្នេរធ្ងន់ធ្ងរព្រមទាំងបែកទូរស័ព្ទ Mac iPhone X1 គ្រឿងខូចខាតទាំងស្រុងក្នុងនោះផងដែរជនសង្ស័យបានប្រើហង្សាក៏ដល់ខូខើវាទៅដំបងយ៉ាងធ្ងន់ធ្ងរមកលើនាយជើមតារាចម្រៀងខណៈចោតប្រកាន់ថានាយជើមបានឆាតឆ្លងឆ្លើយស្នេហាទៅកាន់សង្សាររបស់ខ្លួនរហូតដល់រឿងប្រច័ណ្ឌទើបធ្វើឲ្យជនដៃដល់ទ្រាំមិនបានក៏ផ្ទុះកំហឹងបង្កវាយតបទៅលើជនរងគ្រោះតែម្ដងជនដៃដល់រូបនេះមានឈ្មោះង៉ែតលីទីភេទប្រុសអាយុ22ឆ្នាំមុខរបរជាបុគ្គលិកក្រុមហ៊ុនរស់នៅក្នុងភូមិសាលព្រំជើងឃុំស្ទឹងកាច់សាលាក្រៅខេត្តបៃលិនបច្ចុប្បន្នជនសង្ស័យត្រូវបានឃាត់ខ្លួននៅអធិការដ្ឋាននគរបាលស្រុកកសាលាក្រៅដើម្បីសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់តាមនីតិវិធីច្បាប់យ៉ាងណាមិញទន្ទឹមនឹងរឿងរ៉ាវខាងលើនេះដែរស្រីអ៊ីតតារាកំប្លែងដ៏ល្បីនិងត្រូវជាមីងបង្កើតរបស់នាយជើមក៏បាននិយាយថាដឹកក្មួយថ្ងៃសិលសូមឲ្យក្មួយសំឡាញ់សុខសប្បាយនិងជៀសផុតពីអ្វីដែលមិនល្អជោគជ័យគ្រប់យ៉ាងណាក្មួយមីងស្រឡាញ់និងបារម្ភក្មួយណាស់ក្មួយល្អអាក្មួយក្បាលខូចរបស់មីងបាទឥឡូវនេះបន្ទាប់ពីមានតំណាស់គ្នាបាទជាមួយនឹងជនដៃដល់មកបាទមីងរបស់លោកនាយជើមនោះគឺស្រីអ៊ីតនោះបានជូនពរឲ្យក្មួយសុខសប្បាយបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានមកសូមអរគុណនិងសូមជម្រាបលា